សប្បាយរីករាយបងប្អូនថ្ងៃនេះខ្ញុំចង់ប្រាប់ថានេះគឺជាប្រសង់ដែលមកពីប្រទេសអូស្ត្រាលីអា sorry មកពីប្រទេសរុស្ស៊ីគាត់បួស11ព្រះវស្សាហើយបងប្អូនដែលខ្ញុំបាននិយាយជាមួយគាត់មិញគាត់បានទ្រទ្រង់សាសនាព្រះសម្មាពុទ្ធរយៈកាល11ព្រះវស្សាគាត់ប្រាប់ទៅ11 year មេកំាំងថ្ងៃសប្បាយរីករាយដែលគាត់មកទស្សនានៅប្រាសាទភ្នំបាខែង ណាហើយសាសនាពុទ្ធគឺបង្ហាត់បង្រៀនមនុស្សយើងឲ្យស្គាល់ល្អអាក្រក់ណាខ្ញុំសប្បាយរីករាយបងប្អូនអ្វីណាហើយនេះគឺថ្ងៃលេខក្នុងខែបងប្អូនស្រស់ស្អាតណាស់ខ្ញុំបានទូលថ្វាយបង្គំសួរព្រះសង្ឃផងដែរព្រះអង្គផងដែរក្នុងរយៈកាលបួសហើយគាត់គឺជនជាតិរុស្ស៊ីឥឡូវនេះគឺស្រស់ស្អាតបងប្អូនថ្ងៃលិចហើយសាសនាប្រែតែការព្រាមបណ្ដៅឲ្យមនុស្សយើងគោរពប្រណិប័តឲ្យល្អ អ្វីដែលអាក្រក់គឺលើបុគ្គលទេជាអ្នកប្រណិប័តជាអ្នកសាងជាអ្នកប្រព្រឹត្តណាអ្វីក៏ដោយ OK ណាថ្ងៃនេះស្អាតបងប្អូនណាហើយចង់ប្រាប់ថាថ្ងៃនេះផងនេះគឺជាថ្ងៃទី11ទៅថ្ងៃអាទិត្យណាបងប្អូនខែ1ឆ្នាំ2026ឆ្នាំថ្មីហើយជាក់ស្ដែងគឺច្រើនបងប្អូនណាផ្សែទេសចរនេះច្រើនណាស់ឥឡូវនេះថ្ងៃលិចភូមិខែងនៅមិនទាន់ស្អាតទេបងប្អូនមិនតិចទៀតបានស្អាតនៅក្នុងរយៈពេលត្រឹម 20នាទីទៀតឬក៏5 10នាទីទៀតបងប្អូនគឺចុះដល់ក្រោមស្អាតណាស់ចាស់ស្ដែងណាចាស់ស្ដែងនៅក្នុងនេះអូអូច្រើនណាស់បងប្អូន បើនិយាយរួមទៅ ច្រើនមែនទែនបងប្អូនគឺនៅលើភ្នំបាខែងបងប្អូនមើលណាចាក់ស្ដែងវីដេអូរបស់ខ្ញុំមិនមែនជាវីដេអូដែលអឺចេះតែថតបង្ហាញនេះគឺវីដេអូពិតៗបងប្អូនណាវីដេអូពិតៗក្នុងថ្ងៃនេះគឺច្រើនបងប្អូនវិស័យទេសចរយើងនៅខាងលើភ្នំបាខែងថ្ងៃលិច OK ហើយអ្វីដែលអស្ចារ្យលើភ្នំបាខែងនេះគឺថ្ងៃលិចស្រស់ស្អាតខ្លាំង ហើយខ្ញុំដើរមកកន្លែងនេះដើម្បីឲ្យបងប្អូនឃើញទស្សនានៅប្រាសាទអង្គរវត្តណាពីចម្ងាយបងប្អូនពីចម្ងាយណាបងប្អូនមើលឃើញទេបងប្អូននោះជាប្រាសាទអង្គរវត្តយើងថតពីលើកំពូលភ្នំបាខែងណាណាបងប្អូនស្រស់ស្អាតណាស់ណាបងប្អូនស្រស់ស្អាតណាស់ស្អាតណាស់បងប្អូនណានេះគឺពីលើណាបងប្អូនមិនមែនកាត់តទេខ្ញុំស្រួលទូរស័ព្ទមកមើលទេបងប្អូនណាឆ្ងាយមែនតើ។